ស្រុកខ្មែរដែលខ្ញុំចាក់ចេញ20ឆ្នាំ25ឆ្នាំដូចជាមិនយូរប្រហែលទេគ្រួសារមួយបានបែកគ្នាក្នុងសម័យសង្គ្រាមពេលបានជួបគ្នាមិនស្គាល់បងប្អូនបាទព្រៃមិត្តទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកអ្នកមកកាន់វគ្គនៃកិច្ចសម្ភាសន៍យើងដឹងឲ្យថាស្ថានីយ៍ទូទស្សន៍ CTN បានសហការជាមួយនឹងស្ថានីយ៍ទូទស្សន៍ GMA ដែលជាស្ថានីយ៍ទូទស្សន៍ដែលល្បីល្បាញមួយប្រចាំនៅប្រទេសហ្វីលីពីនបាននឹងផលិតខ្សែភាពយន្តខ្នាតធំមួយដែលមានចំណងជើងថាសង្គ្រាមបងប្អូនដែលផលិតដោយផលិតកម្មភូមិពេជ្រភាពយន្តហើយខ្សែភាពយន្តនេះក៏នឹងត្រូវចាក់បញ្ចាំងនៅតាមរោងកុននានានៅក្នុងព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី9ខែសីហាឆ្នាំ2015នេះតទៅហើយចំពោះអ្នកដែលដឹកនាំផលិតក៏ដូចជាអ្នកដឹកនៅខ្សែភាពយន្តខ្នាតធំនេះគឺជាលោក Ken Simpson លោកគឺជាអ្នកដឹកនាំរឿងមួយដែលជាជនជាតិកាណាដាយើងចង់ដឹងថាតើកុននឹងដំណើរការវិវត្តទៅយ៉ាងណានោះយើងនឹងទៅជួបជាមួយនឹង Mr. Ken Simpson ទាំងអស់គ្នាបាទបាទសូមជម្រាបសួរ Mr. Ken បាទជម្រាបសួរអូខេជម្រាបសួរបាទ Mr. Ken how are you I'm very well សុខសប្បាយបាទឥឡូវនេះចង់សួរសំណួរទៅ Mr. Ken ថាពេលដែលមកដល់នៅក្នុងទឹកដីនៃប្រទេសកម្ពុជាតើលោកមានអារម្មណ៍យ៉ាងណាដែរបាទcoming from Toronto ខ្ញុំមកដល់ប្រទេសកម្ពុជាអរិយាពេលជាង3ខែហើយជាពិសេសបរិយាកាសឬក៏អាកាសធាតុមានភាពខុសគ្នាដោយប្រទេសកម្ពុជាមានសីតុណ្ហភាព35អង្សាវាហាក់បីដូចជាក្តៅហើយវាហាក់បីដូចជាសំឡេងឮខ្លាំងពីខាងក្រៅមកខាងក្នុងបរិវេណនៃទីក្រុងភ្នំពេញតែឥឡូវវាក្លាយជារឿងធម្មតាទៅហើយBig fan of Phnom Penh. ចំពោះប្រជាជនរបស់ប្រទេសកម្ពុជាយ៉ាងណាដែរ So far the people ហើយចំពោះប្រជាជនកម្ពុជាហាក់បីដូចជាចូលចិត្តសប្បាយនឹងការរាប់អានគ្នាហើយអ្វីដែលពិសេសនោះខ្ញុំមានមិត្តភក្តិច្រើនណាស់នៅក្នុងប្រទេសកម្ពុជា Make a lot of friends here. Mr. Ken ខ្ញុំចង់សួរសំណួរមួយតើតន្តនឹងកុនថ្មីដែលលោកជាអ្នកដឹកនាំរឿងនឹងផ្ទាល់និយាយអំពីរឿងសង្គ្រាមបងប្អូនតើរឿងនឹងយ៉ាងម៉េចដែរលោកអាចនិយាយបានទេតើតន្តនឹងរឿងនេះបាទ the first week was really a big learning curve it was ដំបូងនោះតាក់ទងនឹងការផលិតរឿងគឺវាមានការលំបាកមែនទែនហើយខ្ញុំត្រូវរងកម្ដៅថ្ងៃយ៉ាងខ្លាំងជារៀងរាល់ថ្ងៃបើនិយាយពីកម្ដៅវិញនោះគឺក្តៅរហូតដល់35ទៅ36អង្សាសេចំពោះអ្នកសម្ដែងវិញគឺមានការលំបាកណាស់ព្រោះពួកគេមិនមែនជាតួហូលីវូដតែដល់នៅយូរទៅហាក់បីដូចជាស្រួលជាងមុន It's been a fantastic experience so far so yeah okay លោកបានបញ្ជាក់វាមានផលលំបាកតិចតួចដែរដោយសារស្រុកខ្មែរយើងមានអាកាសធាតុក្តៅអីចេះដើមអញ្ចឹងហើយខ្ញុំចង់ដឹងថាតើការរំពឹងទុករបស់លោកក្រោយពីកុននឹងបញ្ចប់នេះលោកនឹងរំពឹងថាវាអាចទទួលបានជោគជ័យដល់កម្រិតណាដែរលោកអាចបង្ហាញពីចំណាប់អារម្មណ៍ផ្ទាល់ខ្លួនរបស់លោកដែរបាទ Yeah well what I think I was បើយើងនិយាយអំពីការចេញផ្សាយវិញនោះខ្ញុំគិតថាវាជារឿងមួយរបស់ខ្មែរតែវាប្លែកជាងរឿងធម្មតាដែលខ្មែរយើងបានផលិតវាហើយបើប្រៀបធៀបទៅនឹងរឿងដែលផលិតនៅប្រទេសហ្វីលីពីនគឺវាមានគុណភាពប្រហាក់ប្រហែលគ្នា We want to see more of this type of movie បាទឥឡូវនេះយើងត្រឡប់ទៅក្រោយបន្តិចទៅលោកថានៅយើងមានផលវិបាកមួយចំនួនដោយសារយើងលោកអត់ទៅចេះភាសាខ្មែរអញ្ចឹងត្រូវប្រើភាសាអង់គ្លេសតំណតំណងគ្នារៀងពិបាកហើយទីមួយអាកាសធាតុប៉ុន្តែនេះគឺជាចំណុចធម្មជាតិយើងមិនអាចធ្វើការកែប្រែបានទេប៉ុន្តែអ្វីដែលខ្ញុំចង់សួរជាបន្តនោះខ្ញុំចង់សួរលោកថាលោកអាចនិយាយបានទេអំពីសមត្ថភាពរបស់តារាភាពយន្តរបស់ខ្មែរតើសមត្ថភាពរបស់គាត់យ៉ាងណាដែរពេលដែលលោកមកដឹកគុននៅកម្ពុជា Yeah yeah before coming here I didn't know វាមានការលំបាកណាស់សម្រាប់ខ្ញុំក្នុងការជ្រើសរើសតួឯកឬតួសម្ដែងផ្សេងៗទៀតខ្ញុំមិនដែលស្គាល់ពីមុនមកជាពិសេសក្នុងការតំណាក់តំណងគ្នានៅអ្វីដែលខ្ញុំចង់ធ្វើនិងអ្វីដែលពួកគេចង់ប្រាប់មកខ្ញុំនោះព្រោះខ្ញុំខ្លាចខូចគុណភាពរបស់ខ្សែភាពយន្តហើយអ្វីដែលយើងចង់ធ្វើនោះ
គឺធ្វើឲ្យប្រជាជនមានចំណាប់អារម្មណ៍ខ្លាំងចំពោះរឿងនេះដើម្បីឈ្មោះទៅរកលំដាប់លេខ1ឬយើងអាចហៅបានថា Hollywood So, hopefully that comes across on the screen for the audience បាទហើយបន្ទាប់ពីលោកបានផលិតនៅកុនមួយនឹងបានបញ្ចប់ទៅហើយនៅថ្ងៃអនាគតទៀតតើលោកមានកម្រោងអ្វីផ្សេងទៀតសម្រាប់ផលិតកុនជាបន្តទៀតនៅក្នុងប្រទេសកម្ពុជាI would love to. I mean coming នៅពេលបញ្ចប់រឿងនេះខ្ញុំមានគោលបំណងផលិតរឿងផ្សេងៗទៀតនៅប្រទេសកម្ពុជាជាប្រទេសមួយដែលថ្មីសម្រាប់ខ្ញុំក្នុងការផលិតរឿងដែលប្រជាជនភាគច្រើនចូលចិត្តយើងនឹងបន្តវាទៀតហើយប្រទេសកម្ពុជាជាប្រទេសមួយដែលស្រស់ស្អាតគួរឲ្យចង់រស់នៅ It's a beautiful country and I think there's a lot of potential for the industry here ក្នុងនាមលោកជាអ្នកផលិតនៅអ្នកដឹកនាំរឿងមួយដ៏ល្បីនៅលំដាប់ថ្នាក់កណ្ដាលអន្តរជាតិណាតើលោកមានចែកនៅបទពិសោធន៍ផ្ទាល់ខ្លួនរបស់លោកក្នុងនាមលោកធ្វើការកន្លងមកទៅឲ្យអ្នកដែលផលិតកុនផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាបាទ I mean I think the idea was to always try to ការចែករំលែកគំនិតនោះគឺអាស្រ័យទៅលើទេពកោសល្យនិងដងពីធម្មជាតិរបស់មនុស្សម្នាក់ម្នាក់ព្រោះការគិតរបស់យើងរាល់គ្នាពិតជាមានកម្រិតហើយចំពោះគំនិតវិញនោះគួរតែស្វែងឲ្យច្បាស់អំពីបំណងក្នុងការសម្ដែងថាវិការការជ្រើសរើសទីតាំងនិងគុណភាពក្នុងការផលិតរឿងគឺវាស្រដៀងគ្នាទាំងអស់ដូចជារឿងផ្សេងៗអញ្ចឹងនៅលើពិភពលោក Well, we're going to show it soon so everyone's going to see it soon enough so they can judge for it ជាចុងក្រោយខ្ញុំចង់ឲ្យលោកមានពាក្យពេចន៍អីគេទេដើម្បីផ្ដាំផ្ញើទៅដល់ទស្សនិកជននៅក្នុងប្រទេសកម្ពុជាដែលគាត់គិតថារឿងរបស់លោកដែលលោកដឹកនាំហ្នឹងប្រកបជាល្អហើយប៉ុន្តែគាត់រំពឹងទុកថាគាត់រងចាំមើលរងចាំតាមដានទស្សនានៅខ្សែភាពយន្តថ្មីហ្នឹងលោកមានពាក្យពេចន៍អីទេសម្រាប់ជូនទៅដល់ពួកទស្សនិកជនទាំងអស់គ្នាបាទ I think for what audience is ជាចុងក្រោយខ្ញុំរំពឹងទុកថារឿងនេះជារឿងមួយដែលប្រជាជនកម្ពុជាមិនដែលឃើញពីមុនពីភាពអស្ចារ្យរបស់រឿងនេះដែលមានសាច់រឿងផ្អែមល្ហែមនិងកំប្លុកកំ pl ែងស្នេហាផងដែរហើយខ្ញុំរំពឹងទុកថាប្រជាជនទាំងអស់នឹងគាំទ្រនៅរឿងមួយនេះឲ្យបានច្រើនអូខេMr. Ken thank you can you pay for me about the interview yes ជំរាបលាអូខេ thank you so much yes yeah.ព្រមទូទាសនិកជនជាទីគោរពនិងជាទីមេត្រីកិច្ចសម្ភាសរវាងខ្ញុំបាទនិង Mr. Ken Samson ដែលគាត់ជាអ្នកដឹកនាំរឿងក្នុងរឿងសង្គ្រាមបងប្អូននេះគឺយើងថាពិតជាល្អអស្ចារ្យនិងល្បីដែលជាលើកទី1ហើយសម្រាប់ការផលិតនេះនៅក្នុងកម្ពុជាដែលយើងអាចនិយាយបានថាយ៉ាងដូចនេះហើយសង្ឃឹមថាទស្សនិកជនក៏ដូចជារូបខ្ញុំបាទផ្ទាល់នឹងរង់ចាំទស្សនាតើផ្ទាំងទស្សនវិជ្ជាមួយនេះវាពិសេសហើយនឹងប្លែកយ៉ាងណានោះកុំភ្លេចណានៅថ្ងៃទី9ខែសីហាឆ្នាំ2015នៅតាមបណ្ដារោងកុននានានៅក្នុងរាជធានីភ្នំពេញបាទអរគុណចំពោះការតាមដានយកចិត្តទុកដាក់ក្នុងការទស្សនានៅកិច្ចសម្ភាសរបស់ខ្ញុំបាទសូមលោកអ្នករង់ចាំតាមដានទស្សនានៅកម្មវិធីផ្សាយក្រោយៗទៀតបាទសូមអរគុណ